ដូចគេមិនតោតទេមកឯងឯងវ៉ៃកោយសោវិញដីនោះគេដាក់ឯណាក៏ទៅដេញដែរដូចមកសត្វមន់ហើយកោស៊ីអត់ទៅyeah
រត់ខ្លាចគេទំបីតាមេក៏ខ្លាចដែរអត់ប្រឡាស់មកព្រោះគាត់ទៅយីយីយីអីហ្នឹងគុំមកគុំThank you.
Ha ha ha.